អាចជួនប៉ះពពាន់តើនឹងពានរង្វាន់បាទ the best របស់ FIFA បាទកីឡាករកីឡាការនីគ្រូអ៊ឹមបឹកបាទក៏ដូចជាក្របបានស្អាតស្អាតជាងគេប្រចាំឆ្នាំបាទត្រូវបាន FIFA ប្រកាសជាផ្លូវការហើយបាទកដៅកដៅនៅល្ងាចថ្ងៃទី25ខែប្រជាការឆ្នាំ2020នេះតែម្ដងការប្រកាសហ្នឹងគឺដើម្បីឲ្យបាទសាធារណជនចូលទៅបោះឆ្នោតគ្រប់ត្រូលបាទការបោះឆ្នោតហ្នឹងគឺនឹងចាប់ដើមពីពេលនេះរហូតដល់ថ្ងៃទី9ខែធ្នូ បាទហើយនៅថ្ងៃទី11ខែធ្នូ FIFA បានប្រកាសប َيْ កភិប3អ្នក3អ្នកចុងក្រោយសម្រាប់ប្រភេទពីររង្វាន់1មួយហើយការប្រកាសជ័យលាភីជាផ្លូវការហ្នឹងបាទគឺនឹងធ្វើឡើងនៅថ្ងៃទី17ខែធ្នូឆ្នាំ2020បាទពលរដ្ឋអាចចូលទៅបោះឆ្នោតនៅលើ website fifa.com បានដែលជា website ផ្លូវការរបស់សហព័ន្ធកីឡាបាល់ទាត់ពិភពលោកឬក៏សហព័ន្ធកីឡាបាល់ទាត់អន្តរជាតិបាទសូមជំរាបជូនអំពីសមាជិកប َيْ កភិបប្រជែងពានឡើងនិយាយពី ការប្រជែងពានរង្វាន់កីឡាការណីឆ្នាំបម្រតប្រចាំឆ្នាំរបស់ FIFA យោបបាទមានដូចជា Lucy Bronze បាទដែលជាជំរឿចិត្តអង់គ្លេសបាទហើយនឹងធ្លាប់លេងឲ្យ Lyon បច្ចុប្បន្ននៅ Manchester City បាទមួយទៀតនឹងគឺ Delfine Casario បាទកីឡាការណីប្រាំងហើយនឹងកំពុងតែលេងឲ្យ Lyon បាទមួយទៀតគឺ Caroline Graham Hansen បាទកីឡាការណី Norway កំពុងតែលេងឲ្យ Barcelona បាទមួយទៀតគឺ Phil Hader បាទកីឡាការណី Denmark បាទ បាទលេងឲ្យវ៉ុលស្មឺខាងនឹងបច្ចុប្បន្ននៅក្នុងក្រុមរបស់ Chelsea បាទ Jennifer Hermoso បាទកីឡាករជនជាតិអេស្ប៉ាញកំពុងតែលេងឲ្យ Barcelona បាទ Jisoyun កីឡាករជនជាតិកូរ៉េកាត់ត្បូងដល់ឆ្នាំហើយកំពុងតែលេងឲ្យ Chelsea បាទមួយទៀតគឺ Sam Kerr បាទកីឡាករជនជាតិរបស់澳大利នឹងកំពុងតែលេងឲ្យក្លឹប Chelsea បាទ Saki Kumagai បាទកីឡាករជនជាតិជប៉ុនកំពុងតែលេងឲ្យក្លឹប Lyon បារាំងបាទ Jennifer Marozan បាទកីឡាករជនជាតិអាល្លឺម៉ង់ដែលកំពុងតែលេងឲ្យ Lyon ដែរបាទហើយមួយទៀតនឹងគឺកីឡាករជនជាតិ អាវីវ៉ាណេមីเดម៉ាបាទកីឡាករនេះហឡង់កំពុងតែលេងឲ្យអាសេណាល់បាទហើយនឹងមួយទៀតបាទគឺវេនឌីរេណាតបាទកីឡាករនេះបារាំងកំពុងតែលេងឲ្យលីយ៉ុងបាទសម្រាប់បាល់ទាត់នារីក្រុមខ្លាំងៗជាងគេបំផុតគឺលីយ៉ុងហ្នឹងឯងបាទឈ្នះជើងឯកឆ ampions league ចរណាបាទហើយបាសេឡូណាក៏ខ្លាំងដែរខាងបាល់ទាត់នារីនឹងឆែលស៊ីក៏មិនធម្មតាដែរបាទសម្រាប់បាល់ទាត់នារី អញ្ចឹងហើយបានជាកីឡាករកានីឆ្នាំឆ្នាំភីចរើនចេញមកពីនឹងបាទអញ្ចឹងកីឡាករទាំងនេះបាទនឹងត្រូវបានដោតបោះឆ្នាំចាប់ពីពេលនេះតទៅហើយនៅលើ website របស់ FIFA បាទសម្រាប់ប្រភេទបរិះវិញបាទកីឡាករដែលជាប់ឈ្មោះក្នុងការប្រជែងពីរង្វាន់កីឡាករបាល់ទាត់ឆ្នាំបំផុតប្រចាំឆ្នាំរបស់ FIFA មានដូចជា Thiago Alcântara បាទខ្សែបារាយចម្រុះជាតិអេស្ប៉ាញដែលបានសាងស្នាដៃនៅបាយិនមនិចហើយទើបតែមកចូលរួម Liverpool នៅក្នុងរដូវកាលថ្មី2022-2021នេះ Cristiano Ronaldo បាទខ្សែប្រយុទ្ធឆ្នើមរបស់ប៉ូទុយហ្គាល់ក៏មុតទៅលេងនៅ Juventus គាត់ក តែម្ដងឆ្នាំប៊ែលហ្សិកបើកំពុងតែលេងឲ្យ Manchester City រូបឺតលេវ៉ាន់ដូស្គីបើខ្សែប្រយុទ្ធរបស់ក្រុមស្រួយប៉ូឡូននឹងជាសមាជិកស្នូលរបស់ Bayern Munich បាទសាឌីអូម៉ាណេបើជម្រើសជាតិសេណេហ្គាល់ហើយនឹងក្លឹប Liverpool បាទកីលយ៉ង់អេមបេបើខ្សែប្រយុទ្ធឆ្នាំបារាំងនៃនឹងក្លឹប Paris Saint-Germain បាទលីយ៉ូណែលមេស៊ីខ្សែប្រយុទ្ធឆ្នាំអ আর্জেন্টին នៃនឹងក្លឹប Barcelona បាទមួយទៀតគឺណេម៉ាបើខ្សែប្រយុទ្ធឆ្នាំប្រេស៊ីលនៃក្លឹប Paris Saint-Germain សឺជូរ៉ាម៉ូសបាទខ្សែការពារជម្រើសជាតិអេស្ប៉ាញនៃនឹងក្លឹប Real Madrid ប យើងឃើញមកត្រុសមក set តែបំរាមប្រយុទ្ធបាទកាពីមាន2អ្នកមួយទៀតគឺ Virgil van Dijk បាទជាជម្រើសជាតិហូឡង់ហើយនឹងក្លឹប Liverpool បាទមួយទៀតគឺ Mohamed Salah ខ្សែប្រយុទ្ធឆ្នាំ Egypt បាទនឹងនៅក្នុងក្លឹប Liverpool ដែរបាទទាំងអំបាននេះគឺជាបৈកភិបច្ចេកទេសពានបរោះបាទកីឡាករបន្ទាត់ឆ្នាំនិយាយជាប្រចាំឆ្នាំរបស់ FIFA សម្រាប់វារង្វាន់អ្នកចាំទីនារីវិញបាទមាន6រូបដែលកម្ពុងតែប្រកួតប្រជែងគ្នាដើម្បីយកពានបាទក្នុងនោះមាន Ann Katrin Berger បាទជាជម្រើសជាតិអាលម៉ង់ហើយនឹងក្លឹប Chelsea បាសារាបូហាឌីចម្លើចបារាំងឲ្យនឹងក្លឹបលីយ៉ុងបាទ கிறி ស្ទៀនអែនឡឺបាទក្លាកានីជូលីឲ្យនឹងក្លឹបបារីសាំងសាបម៉ាំងបាទហេតវីកលីនដាបាទចម្លើចស្រីអែតឲ្យនឹងក្លឹបវូសប៊ឺកដែលបានផ្លាស់មកអាតឡេតិកូម៉ាឌ្រីតបាទហើយមួយទៀតគឺអាលីសា네허បាទចម្លើចអាមេរិកកំពុងតែលេងឲ្យជីកាហ្គោរ៉េតស្តារបាទហើយនឹងអេលីរេបុកបាទក្លាកានីចាំអង់គ្លេសឲ្យនឹងក្លឹបម៉ាន់ឆេស្ទើរស៊ីធីបាទសម្រាប់អ្នកចាំទីបរោះវិញបាទកំពុងតែប្រជែងពានអ្នកចាំ មានដូចជា Alison Baker បាទអ្នកចំទិញទីជំរឿនប្រេស៊ីលក្នុងក្លឹប Liverpool Thibaut Courtois បាទអ្នកចំទិញទីជំរឿនជាតិ Belzijc ហើយនឹង Real Madrid បាទ Kolo Navas បាទអ្នកចំទិញទីជំរឿន Costa Rica ហើយនឹង Paris Saint-Germain ដែលបានរួមចែកជួយក្រុម PSG ឡើងវេប ic ព្រាត់ Champions League ដល់កាលមុនបាទ Manuel Neuer បាទខ្សែអ្នកចំទិញបាទជំរឿនជាតិអាល្លឺម៉ង់ដែលអាចលេងជាខ្សែបារាក៏បានទៀតបាទតាមលោក Pep Guardiola ធ្លាប់និយាយពីពេលកន្លងមកបាទ ស <g��> ម្រាប់អណយើបាទបានសាងសម្លាយជាមួយនឹងបញ្ញនិចកាលពីរដូវកាលមុនគឺឈ្នះពានតែក្នុងស្រុកទាំងក្រៅស្រុកនៅលើឆាកអន្តរជាតិលើកពានបាទ FIFA UEFA បាទ Champions League ហើយមួយទៀតគឺ Chen Oblek បាទ Chen Oblek អ្នកចាំទីស្លូវេនីហើយនឹង Atletico Madrid បាទហើយនឹងម្នាក់ទៀតគឺក្លាគោក Mark Andrej Tostegen បាទអ្នកចាំទីជម្រិចជាតិអាល្លឺម៉ង់បាទរបស់ក្លឹប Barcelona បាទអញ្ចឹងអ្នកចាំទីមកពី Liverpool ម្នាក់មកពី បាយនមនិចម្នាក់ប៉ារីសាំងសាក់ម៉ាំងម្នាក់អទ្លេទីកូម៉ាឌ្រីបម្នាក់រៀលម៉ាឌ្រីបម្នាក់បាសេឡូណាម្នាក់បើកម្ពុងតែប្រជែងសម្រាប់ពានរង្វាន់គ្រូបង្វឹកក្រុមនារីបាទតែមានឈ្មោះប្រជែងពីនឹងមានដូចជាបាទគ្រូនារីបាទល្វីសកតេបាទជនជាតិអេស្ប៉ាញហើយនឹងបង្វឹកក្លឹបបាសេឡូណាបាទរីតាការីណូបាទគ្រូបាទជនជាតិអ៊ីតាលីហើយនឹងក្លឹបជួលបន្ទុះនារីបាទអេម៉ាហាយេបាទជនជាតិអង់គ្លេសហើយនឹងបង្វឹកក្លឹបឆែលស៊ីនារីបាទស្តេហ្វានលឺជបាទជនជាតិអាលម៉ង់បង្វឹកក្លឹប Neri Vosberg បាទ Hack Reese បាទជនជាតិណូវេបំពើក្លឹប Qwinner បាទ Zangluk Wenszer បាទជនជាតិបារាំងបំពើក្លឹប Lyon បាទហើយនិង Sarina Wigman បាទជនជាតិហូឡង់បាទបងវឹកក្រុមជម្រើសជាតិ Neri Holland តតែម្ដងបាទសម្រាប់បୈគភិបគ្រូបរស់បាទដើម្បីប្រជែងពានគ្រូបរស់ឆ្នាំយកគេប្រចាំឆ្នាំមានដូចជាលោក Mauricio Bielsa បាទជនជាតិអ আর্জেন্টին ដែលបំពើក្លឹប Leeds United បាទគាត់បាននាំ Leeds United ឡើងមកលីកកំពូលអង់គ្លេសវិញបាទក្រោយអខានជាង10ឆ្នាំបាទពទ្យាសាស្ត្រដៃដ៏គួរឲ្យកត់សំខាន់មែនទែនបាទហើយសម្រាប់លោក Pep Guardiola ដែលអ្នកចាត់ការរបស់ Manchester City បាទលោកបានកោតសរសើរលោក Elvisa នេះខ្លាំងមែនទែនបាទថាជាគ្រូម្នាក់របស់គាត់ដែរបាទអឺប َيْ កភិបមួយទៀតដែលប្រជែងជាមួយលោក Elvisa បាទគឺ Hans Dieter Flick បាទគ្រូបង្វឹកជំនាញអាល្លឺម៉ង់បង្វឹកក្លឹប Bayern Munich ចាំម្ដងបាទគឺលោកយើងនិយាយគ្នាថា Hansi Flick បាទ គ្រូជឿជាក់ក្លាប់ក៏ជឿជាក់អាលម៉ងដែរបាទរបស់ក្លឹបលីវើពូលបាទក៏មិនប្រ cein ដែរបាទហូលែនលូពេតេគីបាទរបស់សេវីយ៉ាដែលបានលើកពានយូអរ៉ូប៉ាលីកបាទមានឈ្មោះប្រ cein ដែរហើយនឹងម្នាក់ទៀតគឺលោកស៊ីនីឌីនស៊ីដានបាទគ្រូរបស់រៀលម៉ាឌ្រីតបាទជឿជាក់បារាំងបាទអញ្ចឹងប៊ីអែលសាបាទហានស៊ីហ្វ្លិកជឿជាក់ក្លាប់ស៊ីដានលូពេតេគីបាទប្រហែលអ្នកនឹងពេញចិត្តអ្នកណាបោះឆ្នោតឲ្យអ្នកណាទៅនៅលើ website ផ្លូវការរបស់ FIFA បាទ ថ្ងៃឯការប្រជែងដណ្ដើមពានរង្វាន់ក្របខ័ណ្ឌស្អាតជាងគេប្រចាំឆ្នាំមានច្រើនមែនតែនបាទមានច្រើនមែនតែនប្រិយមិត្តអាចចូលទៅបោះឆ្នោតបាននៅលើ website របស់ FIFA បាទបោះឆ្នោតពីថ្ងៃនេះរហូតដល់ថ្ងៃទី9ធ្នូបាទថ្ងៃទី11ធ្នូនឹងប្រកាសបេក្ខភាព3អ្នក3អ្នកបាទសម្រាប់ប្រភេទពានរង្វាន់នីមួយៗហើយថ្ងៃទី17ធ្នូនឹងប្រកាសជ័យលាភជើងឯកលេខ1នីមួយៗប្រចាំពីនីមួយៗតែម្ដងបាទ